សូមគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីល្បីទៀតហើយកូនខ្មែរយើងដែលអាចច្នៃប្រឌិតបង្កើត drone ដោយខ្លួនឯងជាពិសេសនោះចាតើជាពិសេសនោះគឺជាអ្វីតាមដានព័ត៌មាននេះលោកអ្នកទាំងអស់គ្នាកាលពីថ្ងៃទី14ខែធ្នូឆ្នាំ2018មានរឿងរំភើបនិងភ្ញាក់ផ្អើលជាខ្លាំងមួយបន្ទាប់ពីម្ចាស់ Facebook ដែលមានឈ្មោះថាតារាថាន់បានបង្ហោះសារនឹងរូបភាពរបស់សិស្សថ្នាក់ទី8នៃវិទ្យាល័យព្រះស៊ីសវណ្ណដែលពួកគាត់មានគំនិតច្នៃប្រឌិតអាចបង្កើត drone ដោយខ្លួនឯងហើយអ្វីដែលកាន់តែពិសេសនោះគឺអាចហោះបានក្នុងចម្ងាយឆ្ងាយថែមទៀតផងព្រោះតែស្នាដៃរបស់សិស្សទាំងអស់នេះបង្ហាញនូវភាពតេទៀងទៅធ្វើឲ្យមានការចែករំលែកតតគ្នាជាច្រើនពាន់ដងក្នុងរយៈពេលដ៏ខ្លីម្ចាស់ Facebook រូបនេះបានបញ្ជាក់ទៀតថាdrone កែច្នៃដោយកូនខ្មែរពួកគាត់គឺជាសិស្សថ្នាក់ទី8នៃវិទ្យាល័យព្រះស៊ីសវណ្ណពួកគាត់នៅក្មេងពួកគាត់មានគំនិតច្នៃប្រឌិតអាចបង្កើត drone ដែលអាចហោះបានឆ្ងាយនិងមានកាមេរ៉ាថតរូបភាពថតវីដេអូនេះគឺជាជំហានដំបូងរបស់ពួកគាត់ហើយពួកគាត់សន្យាថាជំហានទី2នឹងមានដាក់បន្ថែមនៅ GPS និង sensor ការពារពេលរកប៉ះអវ័យវានឹងថយក្រោយសូមក៏សរសើរនឹងជូនពរបងប្អូនជោគជ័យក្នុងការស្រាវជ្រាវនិងស្វែងរកការបង្កើតថ្មីថ្មីខ្មែរអាចធ្វើបានកែច្នៃដោយកូនខ្មែរ NGS វិទ្យាល័យស៊ីសវណ្ណចាកូនខ្មែរយើងគឺកាន់តែពូកែពូកែឡើងហើយគឺពួកគាត់ទៅតែរៀនថ្នាក់ទី8ប៉ុណ្ណោះប៉ុន្តែមានគំនិតច្នៃប្រឌិតអាចបង្កើត drone ដោយខ្លួនឯងបានគឺពិតជាគួរឲ្យសរសើរមែនទែនដោយ drone នេះគឺអាចថតរូបក៏ដូចជាវីដេអូបានជាពិសេសនោះគឺវាអាចហោះបានឆ្ងាយថែមទៀតផងបងប្អូនបាននិយាយថានេះគឺជាជំហានដំបូងរបស់បងតែប៉ុណ្ណោះហើយជំហានទី2បងនឹងបន្ថែមនៅ GPS ក៏ដូចជា sensor ដើម្បីការពារពេលអ្វីដែលរកប៉ះវានឹងថយក្រោយនេះគឺជាការសិក្សាក៏ដូចជាការស្រាវជ្រាវមួយរបស់បងប្អូនដែលពួកគាត់មានគំនិតច្នៃប្រឌិតបែបថ្មីថ្មីដើម្បីបង្ហាញឲ្យពិភពលោកឃើញថាកូនខ្មែរគឺពិតជាមានសមត្ថភាពខ្ពស់ចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា